I guess the situation is if you have jobs in Cambodia, then no one wants to go overseas and look for jobs. Dr. Sonapuri, how do you see what needs to happen to create jobs inside Cambodia so that nobody needs to go overseas and be these migrant workers? ចំណុចសំខាន់ដើម្បី create job បានបទពិសោធន៍គឺយើងឃើញថាគុណភាពនៃការសិក្សារបស់បងប្អូនដែលជាយុវជនហ្នឹងគឺត្រូវតែពង្រឹងបន្ថែមដើម្បី compete នៅក្នុងទីផ្សារការងាររបស់អាស៊ានដែលយើងហៅថា Asian Community គឺជួនកាលយើងចង់ឱកាសថាដូរបរិយាកាសថាអត់ចង់ធ្វើក្នុងប្រទេសទេទៅធ្វើនៅឥណ្ឌូនេស៊ីឬក៏ម៉ាឡេស៊ីសិង្ហបុរីបើសិនជាយើង qualify អញ្ចឹងអាហ្នឹងគឺជាភាគរយតិចដែលយើងលក់ពលកម្ម skill worker ឬហៅថា professional វិជ្ជាជីវៈទៅក្រៅប្រទេសខ្ញុំគិតថាតិចបើសិនជា unskill ឬក៏ជា worker គេហៅ level ដែលហៅថា worker នៅ factory ខ្ញុំថាយើងមានច្រើន training ខ្ញុំគិតថាយើងស្រែកតែខ្វះខាតប៉ុន្តែប្រភពនៃយើងអត់ចូលចិត្តអានសភៅខ្ញុំសម្គាល់ឃើញខ្ញុំ travel អញ្ចឹងធ្វើដំណើរជនជាតិគេចូលចិត្តអានអ្វីដែល adapt ទៅក្នុងការរៀនសូត្ររបស់ខ្លួនឯងជាសភៅខ្ញុំឃើញភាគច្រើនយើងច្រើនចូលចិត្តនៅក្នុង iPad ខ្ញុំអត់និយាយក្នុងហ្នឹងដូចជាចំណាយពេលអញ្ចឹងបងប្អូនត្រូវ allocate time ជាមួយនឹងការបង្កើនចំណេះដឹងខ្ញុំនិយាយហ្នឹងមិនមែនថាឲ្យយើង stress តែរៀនពេកទៅក៏ជាផលវិបាកប៉ុន្តែយើងចេះចែកពេលវេលាក្នុងការអភិវឌ្ឍខ្លួនយើងឲ្យត្រូវនឹងទីផ្សារការងារបច្ចុប្បន្នទី2ទៀតយើងសម្គាល់ឃើញតែបទពិសោធន៍គឺពេលដែលធ្វើតេស្តដែលថាចូលធ្វើការងារក្នុងវិស័យធនាគារឬស្ថាប័នមីក្រូហិរញ្ញវត្ថុអញ្ចឹង average ភាគរយដែលជា score បាន average ខ្ញុំចង់និយាយយើងមាន poor average ហើយ good very good excellent អញ្ចឹងធម្មតាទេ candidate ដែលដាក់គឺ700នាក់ស្រាប់តែយើងអត់ជាប់នៅក្នុង good ឬ very good បានន័យថាយើងនឹងអត់ pass exam ទេអញ្ចឹងខ្ញុំចង់សម្ដៅយើងឃើញនៅក្នុង average ហ្នឹង 50% 50ទៅ 60% 50ទៅ 60% ដែលតេស្តទៅជាមួយនឹង skill ឧទាហរណ៍ថា skill accountant ឲ្យចុះបញ្ជីទ្វេភាគព្រោះរៀនថាខ្ញុំជាប់បញ្ញាខាងកណីឬអីតែចុះបញ្ជីតា single entry ឬក៏ double entry អត់ដល់ចុះណាអិនពុនអិនទៀនណាហៅថា asset ណា liability យើងឲ្យនេះគឺអាហ្នឹងខ្ញុំចង់សម្ដៅថាយើងត្រូវពង្រឹងថែមដើម្បី compete យើងទទួលស្គាល់ថាយើងនៅខ្វះខាតព្រោះយើងចូលអាស៊ានក៏ក្រោយហើយប្រទេសយើងត្រូវការអភិវឌ្ឍអញ្ចឹងអាហ្នឹងខ្ញុំបញ្ជាក់ថា excellent យើងបាន very good បានតែ 10% ពេលតែ very good good ហើយ very good 10 ទៅ 15% ទេតែ however គឺយើងត្រូវមកសហប័ណ្ណបង្រៀនថែម train ថែមអញ្ចឹងយើងយកមួយទៀតគឺ morality យើងយក skill knowledge skill ទី2 morality ក្នុង morality behavior ហើយនឹង ethics ដែលថាយើងរើសអញ្ចឹងជួនកាលហ្នឹងនៅក្នុងថ្នាក់រៀនខ្ញុំមិនដឹងទេវាយើងទៅជែកទៅដល់វិស័យបណ្ដុះបណ្ដាលទៀតគឺធម្មតាទេមកក្រុមហ៊ុនត្រូវការមើល behavior ព្រោះត្រូវការបម្រើវិស័យឯកជន customer service very important អញ្ចឹងអាហ្នឹងខ្ញុំចង់ផ្ដាំផ្ញើចឹង I wanted to ask here about the minimum wage issue in Cambodia. If you're talking about a GDP growth, a very booming economy, and the government came up with a report that found a livable wage in Cambodia, yet the government is still keeping the minimum wage below what they think is a livable wage. So I'm wondering if you could tell us why the government is not raising the minimum wage to something that the Cambodian people can live on. តកតងទៅនឹងរឿងប្រាក់ឈ្នួលបព្វប្រមាណនេះតាមពិតទៅវាពោះអ្វីដែលពីជាការយល់ដឹងរបស់ខ្ញុំហើយគ្រាន់តែថាអាចចូលរួមថាតកតងទៅនឹងការកំណត់ប្រាក់ឈ្នួលនេះកត្តាដែលសំខាន់បំផុតតកតងទៅនឹងការកំណត់តើត្រូវឡើងឬក៏ត្រូវឡើងប្រមាណភាគរយកត្តាសំខាន់គឺទៅលើពីរភាគីគឺភាគីកម្មករនយោជិតហើយនិងភាគីនយោជកដែលចាំបាច់ទៅចរចាគ្នាទៅជែកគ្នាតើ
ខ្លួនទៀមទាប្រមាណហើយខ្លួនដែលជាភាគីនយោជកហ្នឹងអាចមានលទ្ធភាពផ្ដល់បានប្រមាណក្នុងការដើម្បីយើងហៅថា fair treatment ហ្នឹងពីនយោជកទៅលើកម្មករក្នុង term minimum wage ហើយរ៉ូលរបស់រដ្ឋាភិបាលគឺជួយសម្របសម្រួលភាគីទាំងពីរដើម្បីឲ្យឈានទៅដល់ការព្រមព្រៀងណាមួយហើយដោយភាគីរដ្ឋាភិបាលហ្នឹងចាំបាច់ត្រូវតែមានយន្តការមួយក្នុងការសិក្សាទៅលើដើម្បីកំណត់ថាតើប្រាក់ចំណូលប្រមាណសម្រាប់ប្រជាជនម្នាក់ៗក្នុងការរស់នៅដែលអាចរស់នៅបាននៅក្នុងទីក្រុងនៅក្នុងតំបន់ជនបទតើនិយាយកំណត់ថា minimum income សម្រាប់ពលរដ្ឋម្នាក់ៗហ្នឹងអាចរស់នៅបានដើម្បីយកនឹងជាគោលក្នុងការជជែកឲ្យភាគីទាំងពីរជជែកគ្នាដូច្នេះហើយយើងឃើញថាសម្រាប់មួយទៀតនៅក្នុង minimum wage គឺនៅក្នុងប្រទេសកម្ពុជាគឺយើងមានយន្តការមួយហើយយន្តការហៅថាយន្តការ LAC Labor គណៈកម្មការប្រឹក្សាការងារ Labor Advisory Committee ដែលជាយន្តការត្រីភាគីមានក្រសួងស្ថាប័នពាក់ព័ន្ធរបស់រដ្ឋាភិបាលមានតំណាងនយោជកមានតំណាងសហជីពចូលរួមនៅក្នុងការកំណត់ជជែកគ្នាទៅលើមិនមែនទៅលើលក្ខខណ្ឌការងារទៅលើអត្ថប្រយោជន៍របស់ពលករដែលរួមបញ្ចូលទាំងប្រាក់ឈ្នួលនៅក្នុងទីនោះផងដែរប្រាក់ឈ្នួលអបបរមាសម្រាប់អ្នករស់នៅទីក្រុងភ្នំពេញត្រូវអស់ប្រមាណអ្នករស់នៅខេត្តកំពតអស់ប្រមាណអ្នករស់នៅកំពង់ចាមប្រមាណពីព្រោះ minimum wage នេះវាមិនអាចកំណត់ចំនួនមួយដែលអនុវត្តបានទូទាំងប្រទេសគ្រប់កន្លែងដូចគ្នាទេវាប្រែប្រួលទៅតាមស្ថានភាពរស់នៅកន្លែងតំបន់មួយទៅតំបន់មួយគឺចាំបាច់កន្លែងណាដែលមានតំបន់សេដ្ឋកិច្ចខ្ពស់ការចំណាយលើជីវភាពប្រចាំថ្ងៃកើនឡើងគឺប្រាក់ឈ្នួលត្រូវតែខ្ពស់ជាងបើប្រៀបធៀបទៅកន្លែងដែលតំបន់ដែលការចំណាយនឹងតិចជាងការថ្លៃចំណាយប្រចាំថ្ងៃតិចជាងគឺប្រាក់ឈ្នួលដូច្នេះឥឡូវនេះយើងមានតាមដែលខ្ញុំដឹងដើម្បីកំណត់តម្លៃឈ្នួលមួយយើងទៅផ្ដោតទៅលើអីខ្លះជាចំណុចដែលយើងមកគិតហើយដូច្នេះយើងអាចជជែកគ្នាឡើងទៅតាមការសិក្សារបស់គណៈកម្មការហ្នឹង Because the garment industry is making billions of dollars for Cambodia. You mentioned at the start, it's a question of how much the industry can pay. If they're making billions of dollars for the foreign brands and also for the Cambodian companies, surely there should be money for increasing the pay for the workers. ទូនីតិដែលការសម្រេចកំណត់ប្រាក់ឈ្នួលអបបរមានេះគឺសំខាន់ទៅលើអ្នកដែលហៅថាអ្នកដែលរវាងភាគីកម្មករហើយនិងនយោជកទេហើយរដ្ឋាភិបាលដូចខ្ញុំថាទូនីតិគឺសម្របសម្រួលហើយនឹងការសិក្សាទៅលើ minimum ទៅលើលក្ខខណ្ឌរស់នៅជាអបបរមាដើម្បីអាចរស់នៅក្នុងតំបន់ហ្នឹងមួយនឹងបានតើគាត់ត្រូវមានចំណូលប្រមាណក្នុងមួយថ្ងៃដូច្នេះនេះគឺជាហៅថាជាចំណុចអបបរមាមួយរបស់រដ្ឋាភិបាលដែលបានធ្វើការសិក្សាលើហ្នឹងដើម្បីដាក់ជូនទៅភាគីទាំងពីរហ្នឹងឲ្យជជែកគ្នាហើយដោយយកតើកំណត់ប្រាក់ឈ្នួលហ្នឹងបេសទៅលើការសិក្សារបស់រដ្ឋាភិបាលហ្នឹង Jan, would you like to respond to this? ខ្ញុំឯកភាពសម្រាប់បញ្ហាការឲ្យមានប្រាក់ឈ្នួលអបបរមាណាសម្រាប់ទីក្រុងភ្នំពេញប្រមាណនៅតាមបណ្ដាខេត្តផ្សេងៗប្រមាណហើយក្នុងរយៈពេលប្រមាណឆ្នាំយើងគួរតែតម្លើងប្រាក់ឈ្នួលសម្រាប់កម្មករណាព្រោះបើមិនចឹងទេខ្ញុំគិតថាកម្មករយើងនឹងអាចចេញទៅធ្វើការងារនៅក្រៅប្រទេសថែមទៀតអញ្ចឹងអាហ្នឹងក៏យើងត្រូវគិតដែរហើយដូចបានជំរាបអញ្ចឹងកម្ពុជាជាប្រទេសកសិកម្មហើយបើនាំទៅគ្នាចាក់ចេញអស់អាកម្លាំងផលិតទៅយើងគិតមិនខ្មិចឥឡូវបញ្ហាដីធ្លីនេះគឺថាជាបញ្ហាធំណាស់សម្រាប់ប្រទេសកម្ពុជាប្រជាប្រដ្ឋខ្លះលោកអត់មានដីធ្លីទេសម្រាប់អ្នកក្រដែលយើងសិក្សាមើលឃើញពិតប្រាកដដែលគាត់អត់ដីយើងត្រូវលៃលោកបែងចែកដីសង្គមមកកិច្ចរបៀបម៉េចសម្រាប់ឲ្យគាត់អាចបង្កើនផលតាមដោះបានហើយផលិតផលដែលគាត់យកធ្វើបាននោះឲ្យគាត់មានទីផ្សារលក់បើមិនជាគាត់អត់ទីផ្សារដែរក៏គាត់បោះបង់ចោលគាត់ចំណាក់ស្រុកដដែលទេដែលខ្ញុំគិតណាថាវិស័យសេវាកម្មយើងអត់ទាន់បានមានច្រើននៅឡើយទេតែបើសិនជាថ្ងៃក្រោយយើងអាចវិស័យឯកជនអាចព្យាយាមបង្កើតការងារនៅក្នុងវិស័យសេវាកម្មណាឲ្យបានច្រើនថែមទៀតអានេះក៏ជាឱកាសការងារមួយសម្រាប់យើងដែរបាទយើងធ្វើការងារនៅក្នុងប្រទេសយើងហើយយើងអាចតាក់ទាញអ្នកវិនិយោគមកផ្សេងៗមកជួយរៀបចំជាវិស័យវិនិយោគក្នុងវិស័យសេវាកម្មហ្នឹងខ្ញុំគិតថាដូចសិង្ហបុរីគេផ្នែកវិស័យសេវាកម្មហ្នឹងគេសម្បូរណាស់បាទហើយពាក់ព័ន្ធរឿងបញ្ហាសិទ្ធិមនុស្សបើសម្រាប់ខ្ញុំយល់ថារដ្ឋាភិបាលកម្ពុជាបានត្រៀមខ្លួនច្រើនណាស់ពាក់ព័ន្ធនឹងការការពារសិទ្ធិពលករចំណាក់ស្រុកពួកខ្ញុំធ្វើការងារក្នុងវិស័យហ្នឹងរាប់សិបឆ្នាំហើយតាំងពីអាណិកិត57នៅចាស់ទទួលការរិះគន់ជាច្រើន
មកវិវត្តមកអនុគិត190ធ្វើប្រកាស8ប៉ុន្តែបញ្ហាសំខាន់គឺឆន្ទៈនយោបាយរបស់ប្រទេសទទួលតើគាត់មានឆន្ទៈក្នុងការបង្កើតទៅជាកិច្ចព្រមព្រៀងទ្វេភាគីទេអនុសារណៈយោគយល់គ្នាទេអនុវត្តបានត្រឹមត្រូវទេទៅលើអនុសារណៈកិច្ចព្រមព្រៀងទ្វេភាគីនោះយើងមើលសំបីតែយើងមានបញ្ហាមានអនុសារណៈយោគយល់ជាមួយគ្នាហើយពេលដែលពលករឆ្លងទៅប្រទេសមួយចំនួនត្រូវបានបាញ់សម្លាប់ណាចាប់ដាក់គុកបញ្ជូនហើយការបញ្ជាក់សញ្ជាតិឲ្យចូលទៅប្រទេសគេនឹងហើយចុះឈ្មោះបង់លុយពិនិត្យសុខភាពរាល់ឆ្នាំពិនិត្យសុខភាពបង់លុយអញ្ចឹងគ្រាន់តែគេយកលុយអំពីពលករខ្មែរពលករបរទេសផ្សេងៗទៀតរាប់លានអ្នកចុះកម្ពុជាវិញពលករណាមកធ្វើការស្រុកកម្ពុជាក៏បានប៉ុន្តែចុះបញ្ជីត្រឹមត្រូវពិនិត្យសុខភាពពិនិត្យអីគ្រប់គ្រងត្រឹមត្រូវជាពិសេសគឺច្បាប់អន្តោប្រវេសន៍ខ្ញុំគិតថាយើងនឹងអាចបង្កើនប្រាក់ចំណូលជាតិសម្រាប់ប្រទេសកម្ពុជាយើងផងដែរបាទអរគុណ I'm going to open up the floor for questions. We also have many questions coming in on Facebook and Twitter. A comment from one student is, I believe it's going to be a bad situation for Cambodians since most universities, they don't produce quality students. Students are taught theory, not real practice, and they're not ready yet, which you mentioned earlier. So what's the government going to do about that? Another practical question is, ASEAN integration does not produce any benefits for Cambodia. What do you think about that? And will the government produce a book about ASEAN integration and disseminate it to the people in the rural areas? So do they know about ASEAN? Maybe I'll take that last question. Is the government telling the people about the ASEAN integration and how they will be affected? ទូនាទីរបស់ប្រព័ន្ធផ្សព្វផ្សាយទាំងរដ្ឋទាំងឯកជនទាំងនេះខ្ញុំគិតថាវានៅតិចហើយថាសូមថាអាចផ្សព្វផ្សាយឲ្យបានទូលំទូលាយនៅអ្វីដែលឲ្យប្រជាពលរដ្ឋជាពិសេសនៅតំបន់ចេញឆ្ងាយពីប្រជុំជននៅតំបន់ជនបទហ្នឹងឲ្យបានយល់អំពីអ្វីដែលជាអាស៊ានហើយនៅពេលដែលចូលទៅក្នុងអាស៊ានយើងជាសមាជិករបស់អាស៊ានហ្នឹងទទួលបានអត្ថប្រយោជន៍អីខ្លះហើយយើងត្រូវប្រឈមបញ្ហាអីខ្លះដូច្នេះនេះជាមានថាជាការប្រឈមមួយជាការខ្វះខាតមួយនៅក្នុងការផ្សព្វផ្សាយអំពីទស្សនៈរបស់គោលការណ៍ចក្ខុវិស័យរបស់អាស៊ាននេះបាទ So if anyone has a question in the audience, please raise your hand and we will get a microphone. ក្នុងនាមលោកស្រីដែលជាវាគ្មិនតំណាងមកពីវិស័យទាំងអស់ហ្នឹងតើខ្ញុំចង់សុំយោបល់ថាតើមានសុតិធិនិយមទេមានសុតិធិនិយមប៉ុណ្ណាថាសមាហរណកម្មសេដ្ឋកិច្ចអាស៊ានហ្នឹងវាអាចសម្រេចបានតាមអាគោលដៅ blueprint របស់អាស៊ានហ្នឹងអាចដំណើរការតាមការគ្រោងទុកនៅ2015ហើយសំណួរទី2ខ្ញុំចង់បានជាអនុសាសន៍វិញក្នុងនាមលោកស្រីដែលជាតំណាងវិស័យតើអនុសាសន៍អ្វីដែលតាក់ទងនឹងវិស័យផ្ទាល់របស់លោកស្រីតែម្ដងតើមានអីដែលក្នុងការជំរុញឲ្យមានការត្រៀមខ្លួនឲ្យបានល្អក្នុងការចូលរួមនៅក្នុងសមាហរណកម្មអាស៊ាន2015នេះព្រោះវាក្នុងរយៈពេលខ្លីតែយើងគួរទៅអីដែលជាអតិភិបបាទសូមអរគុណបាទការលើកឡើងមកបងក៏ខ្ញុំបានដូចពីមុនដែរគឺថាចង់កែប្រែទស្សនៈរបស់យុវជនយើងដោយតែបានក្រសួងបានកំណត់ជាអតិភិបមួយហើយនៅក្នុងការពង្រឹងនៅវិស័យអប់រំរបស់បណ្ដាជំនាញវិជ្ជាជីវៈនេះជៀសវាងមានន័យថាឥឡូវនេះយើងឃើញថាសិស្សចេញពីសាលានីមចេញពីសាលាច្បាប់ចេញពីសាលាពេទ្យយើងមើលទៅចេញតាមផ្លូវលើផ្លូវមនីវងហ្នឹងរាល់ដងមិនដែលស្ទះចរាចរណ៍មកសាលាក្រុងហ្នឹងឥឡូវស្ទះរាល់ល្ងាចប៉ុន្តែនៅពេលដែលទៅរៀនសាលាកសិកម្មដូចតែបងលើកឡើងថាសាលាកសិកម្មដែលប្រទេសយើងគេហៅថា 85% ជាតែអ្នកប្រកបរបរកសិកម្មនោះតើមានប្រមាណទៅរៀនកសិកម្មហ្នឹងដូច្នេះនេះគឺជាចង់និយាយថាឲ្យយើង concept របស់យុវជនទាំងអាណាព្យាបាលទាំងអស់គ្នាទាំងបងក៏ដូចជាអាចថាមានបងប្អូនមានកូនក្មួយទៅរៀនហ្នឹងតើយើងត្រូវណែនាំ instruct គាត់មិននៅពេលដែលទីផ្សារការងារតម្រូវការទៅលើជំនាញនៅពេលនេះចាត់ទុកថាក្រសួងចាត់ទុកជាអតិភិបមួយក្នុងការផ្សព្វផ្សាយបញ្ហាជំនាញហ្នឹងឲ្យទៅដល់ប្រជាពលរដ្ឋទៅដល់អាជ្ញាធរមូលដ្ឋានហ្នឹងតើនៅភូមិឃុំគាត់ឧបមាថាយើងប្រើប្រាស់នៅភូមិមួយផលិតផលមួយហ្នឹងតើការចិញ្ចឹមរបស់គាត់ហ្នឹងត្រូវធ្វើម៉េចដើម្បីឲ្យផលិតផលរបស់គាត់ហ្នឹងអាចបានច្រើនរស់បានយូរអីហ្នឹងនេះជា concept មួយជាអតិភិបមួយដែលក្រសួងបានកំណត់អតិភិបយកអាហ្នឹងជាអតិភិបគោលទី2សម្រាប់ក្នុងការមានន័យថាពង្រីកការយល់ដឹងពីរឿងជំនាញវិជ្ជាជីវៈហ្នឹង
ទៅដល់យុវជនយើងឲ្យបានច្រើនមានន័យថានៅពេលដែលគាត់អត់បានចូលទៅថ្នាក់មហាវិទ្យាល័យជា academic គាត់ត្រូវទៅ vocational training ដើម្បីទ្រទ្រង់ជីវិតរបស់គាត់បាទនេះសូមអរគុណ All of ASEAN member countries let's respect with international core labor standards including freedom of association and right to strike but we can denial that the ASEAN economic integration coming soon on 2015 because that I'm suggest to my colleagues from trade union and other civil society to engage with ASEAN and knowing about the process of ASEAN integration because without participation from trade union and civil society, ASEAN is only about business, only about market. I think that and ASEAN economic integration should offend not only the interest of investor and business enterprises, but also the core fundamental right of workers. This should be achieved not only on paper, but also real measurable gains for the region's workers, better wage and incentive, and among others. And so I think important for the trade union and civil society to like make alliance or creating awareness among a member trade union and other civil society. តើយើងបានគិតអំពីថាធ្វើយ៉ាងម៉េចដើម្បីកាត់បន្ថយអា gap ក្នុងការ development gap ណាការភាពខ្វះចន្លោះផ្នែកខាងការអភិវឌ្ឍនឹងរវាងប្រទេសទាំង10ហ្នឹងជាពិសេសគឺ CLMV ហ្នឹងនៅពេលដែលសមារណកម្មទៅវាតើយើងអាចគិតបានទេថាយើងអាចជៀសផុតអំពីថាមានអ្នកឈ្នះមានអ្នកចាញ់ទេហើយបើមានអ្នកឈ្នះមានអ្នកចាញ់តើយើងអាចសម្រេចបាននៅអា goal របស់ AEC នឹងអត់ណា ASEAN Economic Integration នឹងអត់ចំណុចមួយទៀតដែលយើងឃើញដែលខ្ញុំតែងបាននិយាយឲ្យ SME ជាវិស័យសំខាន់សម្រាប់យើងអត់សូវមានសម្បូរគេហៅថាវិស័យរោងចក្រធំអីទេឧស្សាហកម្មធំទេអញ្ចឹងបើសិនជាយើងអាចអភិវឌ្ឍ SME យើងបានច្រើនយើងអាច compete មួយ SME គេផ្សេងអញ្ចឹងយើងអាចស្រូបកម្លាំងពលកម្មពីតាមជនបទអាហ្នឹងក៏ជាប្រភេទការងារថាយើងបង្កើតការងារសម្រាប់ពលរដ្ឋយើងរបៀបម៉េចអាហ្នឹងក៏ជាឱកាសសម្រាប់តែយើងបង្កើតការងារឲ្យពលរដ្ឋរបស់យើងដែរហើយខ្ញុំគិតថាបើក្រសួងសំខាន់នាំគ្នាធ្វើផែនការណាផែនការជាតិហ្មងក្រសួងឧទាហរណ៍ក្រសួងការងារក្រសួងទេសចរក្រសួងកសិកម្មផែនការជាតិសម្រាប់សមារណកម្មដើម្បីផ្សព្វផ្សាយដើម្បីឲ្យពលរដ្ឋយើងចូលរួមបានធ្វើអីម៉ាស់ហើយបង្កើតការងារមិនអានេះក៏ជាផ្នែកសម្រាប់យើងត្រៀមដែរទោះបីណាក៏ដោយយើងនៅតែមានសុទិដ្ឋិនិយមមានតែក្តីសង្ឃឹមថាយើងអាចទាញចំណេញពីការធ្វើសមារណកម្មសេដ្ឋកិច្ចអាស៊ាននេះដែរទន្ទឹមនឹងយើងអាចមានទន្ទឹមនឹងបញ្ហាប្រឈមដែលអាចនឹងជួបនៅពេលខាងមុខនោះបាទអរគុណI would like to let a couple more opportunities, 2 more questions from the audience before we have to wrap up our debate. So we have one here and then the 2 ladies in the audience. So the first lady. តើការត្រៀមលក្ខណៈយើងចូលទៅក្នុងអាស៊ានហ្នឹងទៅសហគមន៍អាស៊ានហ្នឹងតើយើងយកស្អីទៅពីព្រោះ9ខែទៀតទេ2015នឹងមកដល់ហើយអាចបានមកចិត្តយើងហើយតើ9ខែហ្នឹងយើងរៀនតន់អត់អញ្ចឹងយើងត្រូវមានលក្ខខណ្ឌអីខ្លះដើម្បីធ្វើឲ្យឈានទៅមុខបានយើងឃើញកសិករស៊ីដាក់ដែលខ្ញុំបានផ្សាយហើយហ្នឹងគឺគាត់ចងក្រងគ្នាឲ្យស្រេចដើម្បីយកឈ្នះពួកគាត់មានតែ10000គ្រួសារទេតើ4ដណ្ដប់លានអ្នក4ដណ្ដប់លានគ្រួសារនៅក្នុងប្រទេសកម្ពុជាយើងហ្នឹងតើអាចប្រកួតយកឈ្នះបានអត់ចឹងសូមឲ្យវាគ្មិនឆ្លើយឲ្យច្បាស់តើកត្តានយោបាយឬក៏បញ្ហាអស្ថិរភាពនយោបាយនៅប្រទេសកម្ពុជាហ្នឹងគឺជាកត្តាជះឥទ្ធិពលដល់ការត្រៀមខ្លួនរបស់យុវជនសម្រាប់សមាហរណកម្មអាស៊ានឆ្នាំ2015ឬទេបើសិនជាជះឥទ្ធិពលមែនថាតើវាគ្មិនទាំង4ជាពិសេសវាគ្មិនដែលតំណាងរដ្ឋាភិបាលមានអ្វីជាការឆ្លើយតបទៅលើបញ្ហានេះសំណួរទី1ហើយសំណួរទី2នេះខ្ញុំសូមសួរតាក់ទងជាមួយនឹងស្ត្រីថាតើរដ្ឋាភិបាលមានបានដាក់ចេញនូវគោលការណ៍អ្វីដែលជាផ្ដល់នៅកលានុវត្តភាពឬក៏ឱកាសសម្រាប់ស្ត្រីសម្រាប់សម្រួលដល់គាត់សម្រាប់ត្រៀមខ្លួននៅក្នុងសមាហរណកម្មអាស៊ានឆ្នាំ2015ដែរទេចាសសូមអរគុណសម្រាប់ខ្ញុំមានចំណុច3ទី1ពិនិត្យមើលឡើងវិញទៅលើលក្ខខណ្ឌការងារនៅក្នុងស្រុកពេលបច្ចុប្បន្នហ្នឹងជាពិសេសប្រាក់ឈ្នួលហ្នឹង
ដែលរដ្ឋបានខកខានក្នុងការបំពេញកាតព្វកិច្ចរបស់ខ្លួនក្នុងរយៈពេលប្រហែលឆ្នាំមកហើយទី2ពាក់ព័ន្ធនឹងជំនាញវិជ្ជាជីវៈខ្ញុំគិតថាជំនាញវិជ្ជាជីវៈ2ប្រភេទដែលយើងគួរពិចារណាគឺទី1សម្រាប់ឧស្សាហកម្មលោកបានលើកឡើងមុននឹងហើយប៉ុន្តែកុំភ្លេចជំនាញវិជ្ជាជីវៈផ្នែកកសិកម្មចំណុចទី3 education system ហ្នឹងយើងឃើញទាំងអស់គ្នាហើយថានិស្សិតយើងតាមពិតខ្ញុំអាចទទួលស្គាល់ថាវាជាផ្នែកមួយនៃកំហុសរបស់និស្សិតយើងក៏ប៉ុន្តែវាជាផ្នែកធ្ងន់ធ្ងរនៃប្រព័ន្ធអប់រំរបស់យើងសប្តាហ៍ហ្នឹងគឺថាយើងរៀនទ្រឹស្ដីច្រើនពេកដូចអ្នកគ្រូបានលើកឡើងមិញហ្នឹងថាទៅធ្វើតេស្តអីហ្នឹងណាអញ្ចឹងប្រព័ន្ធអប់រំរបស់យើងភាគច្រើនគឺទ្រឹស្ដីវាអត់មាន R&D research and development វាអត់មានអាហ្នឹងច្រើនណាដល់ពេលអញ្ចឹងមនុស្សគឺសុញរៀន expect ទៅរក employment ទេអត់បានរៀនទៅ research ទៅហើយបង្កើត create SME បង្កើតការងារមួយចំនួនវាអត់មានអញ្ចឹងយើងត្រូវតែធ្វើ reform វា In Jakarta, the government sets the wage $240. So surely it is the Cambodian government's job to set the minimum wage. នៅក្នុងយន្តការត្រីភាគីនឹងការសម្រេចដំបូងមិនមែនជារដ្ឋាភិបាលជាអ្នកកំណត់ថាត្រូវតែប៉ុណ្ណេះហើយដោយមិនចាំបាច់ consult ជាមួយទៅនឹងវិស័យឯកជននិងកម្មករទេគឺឲ្យភាគីទាំងពីរហ្នឹងឲ្យជា role ដែលខ្ញុំថាចឹងសម្របសម្រួលប៉ុន្តែក្នុងន័យសម្របសម្រួលហ្នឹងគឺត្រូវមានយន្តការមួយសិក្សាទៅលើតើលក្ខខណ្ឌដែលអាចរស់នៅតំបន់មួយហ្នឹងត្រូវមានអីខ្លះហើយឥឡូវហ្នឹងរដ្ឋាភិបាលបានមានចាត់ក្រុមការងារហើយដែលមានអាដាមឧបជាជនហ្នឹងគាត់ជាអ្នកទទួលបន្ទុកដឹកនាំគឺការសិក្សាទៅលើលក្ខខណ្ឌរស់នៅសម្រាប់ប្រជាពលរដ្ឋម្នាក់តើនៅតំបន់មួយហ្នឹងគាត់ត្រូវការអីខ្លះដើម្បីអាចរស់នៅបានដោយសមរម្យដូចបងថាដោយការរស់នៅដោយសមរម្យស្របបំពេញតម្រូវការចាំបាច់របស់មនុស្សម្នាក់ហ្នឹងតើគាត់ត្រូវមានអីខ្លះត្រូវមានចំណូលជាបរិមាណប្រមាណ Do you think that you can live with dignity and live a good life on $100 a month? That's why that I say that LAC before just like decision from the meeting only. But right now the government has appointed one group that led by Deputy Prime Minister to analyze to study how much for one individual person can afford in decent way in specific area. Now it's doing. I cannot say the result of the study, but now it's undergoing. ទី2អនុសាសន៍ខ្ញុំទទួលយកបោះបង់ទាំងអស់ទាំងនឹងការសមាហរកម្មអាស៊ានទាំងតងទៅនឹងការពង្រីកទីផ្សារទាំងតងទៅនឹងការពង្រីកទាំងទីផ្សារកម្លាំងពលកម្មនិងទីផ្សារផលិតកម្មដូចគ្នាដូច្នេះទៅលើលក្ខខណ្ឌការងារទៅលើការអប់រំអប់រំអ្វីដែលនេះនឹងជាអនុសាសន៍នឹងខ្ញុំអាចទទួលយកបានអាចសូមទទួលយកអនុសាសន៍ទាំងអស់នេះដើម្បីយើងទៅដាក់នៅក្នុងជជែកគ្នានៅក្នុងក្របខ័ណ្ឌជាក្រុមការងារមួយនៅក្នុងដែលខ្ញុំអាចធ្វើបាននៅក្នុងក្រសួងទី2ការលើកឡើងរបស់បងស្រីនៅខាងពីតំណាងពីអ្នកយុអាស៊ីសេរីដែលយើងបាននិយាយថ្ងៃនិយាយតែពីបញ្ហាប៉ុន្តែយើងត្រូវថាតើព្យុះបាយដោះស្រាយអីខ្លះនោះជាការពិតហើយយើងដោះស្រាយយើងមកទីនេះដើម្បីរកឲ្យឃើញបញ្ហាហ្នឹងហើយគឺយើងត្រូវដោះស្រាយបញ្ហាហ្នឹងគឺយើងត្រូវដោះស្រាយហើយដូចជាការផ្សព្វផ្សាយលើព័ត៌មានផ្សព្វផ្សាយទៅលើទៅពង្រីកសមត្ថភាពរបស់យើងដើម្បីប្រកួតប្រជែងជាមួយគេហើយអាលំអិតមួយហ្នឹងគឺស្ថាប័នគឺវិស័យមួយគឺមានគោលនយោបាយលំអិតរបស់ខ្លួនឧបជាកសិកម្មឧស្សាហកម្មខាង SME ខាងទេសចរខាងពាណិជ្ជកម្មត្រូវតែមានគោលនយោបាយរបស់ខ្លួនដើម្បីបញ្ជ្រាបទៅដល់ប្រជាពលរដ្ឋយើងឲ្យដឹងហើយដើម្បីត្រៀមខ្លួនប្រកួតប្រជែងនៅក្នុងឆ្នាំ2000បន្ទាប់ពី2015ទៅតាក់ទងការផ្សព្វផ្សាយហ្នឹងមានន័យថា free flow ប្រជាពលរដ្ឋយើងដឹងថា2015ចុងឆ្នាំដឹងថាគេបើកចំហដូច្នេះគាត់ទៅណាក៏បានដែរឥឡូវហ្នឹងដូចគាត់ចាំថាដល់2015ដឹងថាគាត់ព្រូទៅសិង្ហបុរីទៅម៉ាឡេប៉ុន្តែអត់បានគិតថាគេទៅហ្នឹងគេយកអីខ្លះគេយកតែពលករជំនាញទេគាត់អត់មានជំនាញមិនអាចទៅធ្វើអីកើតទេហើយមិនអាចទៅគេអត់ទទួលទៀតដូច្នេះអានេះត្រូវអាហ្នឹងជាលក្ខខណ្ឌជាចំណុចមួយសំខាន់ត្រូវផ្សព្វផ្សាយដល់គាត់ថាមិនមែនមានតែ2015បើកចំហរបងព្រំដែនគាត់តោះគ្នាទៅទាំងអស់គ្នាគេទទួលទាំងអស់អត់ទេដូច្នេះនេះជារ៉ូលជាទូនាទីយើងទាំងអស់គ្នាផ្សព្វផ្សាយឲ្យបានទូលំទូលាយឲ្យគាត់ជៀសវាងនៅពេលដែល2015គាត់ទៅអស់អត់បានខុសអ្វីពីការរំពឹងទុករបស់គាត់ហើយគាត់ទៅប្រឈមបញ្ហាគេមិនទទួលគេ
គេអនុវត្តច្បាប់តៅអ្វីនៅស្រុកគេដូច្នេះនេះជាផលវិបាកកើតឡើងទៅលើពលរដ្ឋដូច្នេះហើយនេះទាមទារការចូលរួមទាំងអស់គ្នា We only have a few more minutes left, so I'm going to take just 2 more questions from the audience. Very short questions, if you could keep them very short. The gentleman in the front and maybe one more of the students, women. Okay, at the back. យើងឃើញថាក្នុងប្រទេសកម្ពុជាយើងគឺមានការបញ្ហាគឺធ្ងន់ធ្ងរបំផុតគឺនយោបាយហើយនឹងសេដ្ឋកិច្ចអប់រំប្រព័ន្ធទាំងពីរនេះគឺនៅខ្សោយជាងគេតើប្រជាពលរដ្ឋយើងទាំងអស់គ្នាហ្នឹងហើយនឹងនិស្សិតទាំងអស់ហ្នឹងគឺជួបបញ្ហាប្រឈមអ្វីខ្លះនៅពេលដែលគេបើកអារម្មណ៍កម្មគឺមានការលំហូរចូលយ៉ាងច្រើនដល់ថ្នាក់ថាយុវជនមួយចំនួនគឺមានលេចលឺពាក្យមកថាចេះខំរៀនធ្វើអីបើប្រាក់ខែបានតែប្រហែលធ្វើការរោងចក្រអីដែរពួកភាគច្រើនគឺគេគិតអញ្ចឹងថារៀនអស់តែពេលវេលាអស់តែលុយកាក់ចំណែកឯគេអត់ខំរៀនផងគេបានប្រាក់ខែប៉ុណ្ណឹងប្រាក់ខែទៅ100ជាងដែរបាទសូមអរគុណចាប់តាំងពីការបោះឆ្នោតឆ្នាំ1993មកប្រទេសចិនគាត់ចូលមកវិនិយោគនៅស្រុកខ្មែរយើងក៏ប៉ុន្តែគាត់ទទួល order ពីសហគមន៍អឺរ៉ុបពីជប៉ុនពីអាមេរិកអញ្ចឹងនៅពេលដែលគេមកសាងសង់រោងចក្រនៅស្រុកខ្មែរយើងមិនមែនជាប្រទេសដែលទទួល direct order ទេមិនមែនជាការវិនិយោគដោយផ្ទាល់ទេគឺវិនិយោគដោយប្រយោលយើងជា sub contractor របស់គេក្រសួងត្រូវសិក្សាអំពីបញ្ហាហ្នឹងថាតើឥឡូវហ្នឹងរយៈពេលជិត20ឆ្នាំហ្នឹងយើងរាល់ថ្ងៃនេះយើងវិនិយោគដោយផ្ទាល់ហើយនៅមួយវិញទៀតរូបធាតុដើមដើម្បីយកទៅផលិតសម្លៀកបំពាក់រាល់ថ្ងៃនេះដេអាវនៅស្រុកខ្មែរសូម្បីតែលេវក៏នាំចូលពីបរទេសសូម្បីតែអំបោះក៏នាំចូលពីបរទេសសូម្បីតែកណាត់ក៏នាំចូលពីបរទេសចុះមូលហេតុអីក៏យើងមិនអាចផលិត raw material ទាំងអស់បានហើយផលិតផលដែលជារូបធាតុដើមគឺសិតសឹងតែជាផលិតផលរបស់ចេញមកពីប្រភពកសិកម្មហើយរាល់ថ្ងៃក្រសួងកសិកម្មធ្វើអីសំណួរផងខ្ញុំសូមសួរថាតើពេលណាបានរដ្ឋាភិបាលគាត់ចាប់ផ្ដើមធ្វើរឿងហ្នឹងបាទ You can also comment on Facebook and continue the conversation and the debate there. So I thank you very much for our live audience here for your fantastic questions and your interview, but I thank you very much for your time.